Hey, man, you're going to jump down in the corner.
ខ្មែរអើយក្រោកឡើងខ្មែររួមរួមគ្នាទៅកម្ពុជារៀបចំរានគួរតែខំថែរក្សាតួនយើងនឹងមានដង្ហើមផ្ដើមចេញពីខ្លួនយើងធ្វើឲ្យដែលល្អនឹងជួយសង្គមពួកយើងពូតៃគ្នាឲ្យត្រូវតែប្រមូលផ្ដុំ 186 ប៉ុន 035ឲ្យកូនខ្មែរគ្រប់